ឲ្យបើនៅកូនម្នាក់ដែលខ្ញុំរត់ចោលកូនឯងយំនឹកគ្នាឯងកូនកូនសំដីណាហ្នឹងបុកមានគេហៅខ្ញុំបុកខ្ញុំភ័យណាស់ប្រយ័ត្នណាបុកណាបងរកអូនឃើញហើយចាំមិនគូនចឹងអូនឃើញសភាពបងបែបនេះអូនឆ្ងល់មែនទេមិនទៅជាចឹងបងមានរឿងអីមូលហេតុដែលបងមានសភាពបែបនេះដោយសារតែពេលនេះបងមិនមែនជាបុត្រាព្រះមហាក្សត្រទៀតទេបងគ្រាន់តែជាប្រជារាស្រ្តសាមញ្ញម្នាក់តែប៉ុណ្ណោះបងបងត្រឡប់មកពីរកលាងទៅជាបងទៅដល់វាងហើយមែនទេបងទៅដល់ព្រះបរមជ្វាំងបងទូថ្លៃដល់ព្រះបិតាថារកការ7ពាក់មិនឃើញទេពេលនោះព្រះបិតាក៏បានរៀបរាប់បន្ថែមទៀតថាអូនគឺអត់នៅក្នុងព្រះបរមជ្វាំងទេត្រង់ព្រះបិតានិរទេសឲ្យអូនចាកចេញពីព្រះបរមជ្វាំងដោយបញ្ជាបង្គាប់របស់វិជ័យហោរាក្រោយពេលដែលគុណគូរួចព្រោះអូនប្រសូតមកមិនមែនជាមនុស្សគឺជាសត្វក្រពើតែបងអត់ជឿទេបងអត់ជឿចេះតែខាតបងជំទាស់នឹងបញ្ជារបស់ព្រះបិតាព្រះបិតាខ្ញាល់ពេកក៏ព្រះអង្គកាត់កាលបងតែម្ដងទៅអូនដឹងទេព្រះបិតាកាត់កាលបងប៉ុន្តែរំដួលបងមិនរន្ធត់ទេអបអរតែបងរន្ធត់បងចង់ដឹងចិត្តទីបំផុតអូនប្រាប់បងមកកូនរបស់យើងជាមនុស្សឬមួយក៏ជាសត្វក្រពើម្ចាស់បងបុត្ររបស់ម្ចាស់បងជាមនុស្សទេជាមនុស្សបុត្ររបស់ម្ចាស់បងភ្លោះដល់ទៅ3នាក់នៅម្ចាស់បងបើសិនជាបុត្ររបស់បងគឺជាមនុស្សភ្លោះដល់ទៅ3ចុះហេតុអីបានជាព្រះបិតាមានបន្ទូលថាជាសត្វក្រពើទៅវិញគ្រប់យ៉ាងជាគម្រោងការរបស់លោកមេតបទី2នឹងស្នំបងប្អូនគេទាំង3នាក់រួមគំនិតគ្នាសំបីតែតាហោរាក៏នៅខាងលោកមេតបទី2ដែរគេរៀបចំគម្រោងការម្ចាស់បងតាហោរាធ្លាប់គុនគូជើងលេខថាខ្ញុំម្ចាស់និងម្ចាស់បងជាគូរៀបអភិសេកនឹងមានសេចក្តីសុខដល់រាជវាំងប៉ុន្តែក្រោយក្រោយមកទៀតតាហោរានៅខាងលោកមេតបទី2ហើយណាម្ចាស់បងអាក្រក់ណាស់វិជ័យហោរាមេតបទី2ផលីណផលាអ្នកទាំងអស់គ្នាមើលងាយប្រជាស្នាយើងជាបុត្រាអង្គព្រះមហាក្សត្រណាបាទពេលនេះយើងនឹងវត់ត្រឡប់ទៅវិញដើម្បីទៅកម្ចាត់ពួកឯងទាំងអស់បងមិនមែនខ្ញុំម្ចាស់យានខួតអត់ខ្ចីទៅអូនតែខ្ញុំម្ចាស់សូមឲ្យបងគិតបិតាប្រកាសហើយកាត់កាលមិនទុកបងជារាជបុត្រទៀតទេទាំងសំលៀកបំពាក់ប្រសិនបើម្ចាស់បងត្រឡប់ទៅវិញក្នុងពេលនេះគេម្ចាស់ជឿជាក់ថាម្ចាស់បងមិនបានគល់ព្រះបិតាទេមែនហើយពេលនេះបើសិនជាបងវល់ត្រឡប់ទៅវិញកុំថាឡើយរកភាពយុត្តិធម៌សម្រាប់ខ្លួនឯងសំបីតែអាយុជីវិតប្រហែលជារក្សាមិនគង់ផងមើលទៅនោះអត់អីទេអាកម្មអត់មានទេនៅលើលោកនេះ
ថ្ងៃណាមួយព្រះអង្គទ្រង់ប្រកាសជាបានជ្រាបប៉ុន្តែអូនបាននិយាយប្រាប់បងថាបុត្ររបស់បងភ្លោះដល់តបីចុះហេតុអីបានជាម្ចាស់បងពេលដែលនាងអក3បុត្រជាងទាំង3នាងអករៀបរាប់ប្រាប់អូនរឿងរ៉ាវទាំងអស់នាងអកមិនសម្លាប់បុត្រនាងអក3បុត្រជាងមកឲ្យអូនពេលអូន3បុត្រទាំង3មកដល់ពាក់កណ្ដាលផ្លូវបានជួបនឹងមេកន្ទ្រាញគេជួយ3បុត្រជាងម្នាក់ដំបងគិតថាគេអាណិតគេជួយដោយស្មោះត្រង់តែតាមការពិតលោកមេកន្ទ្រាញមានបំណងឲ្យខ្ញុំនៅជាមួយគេជាប្រពន្ធពុទ្ធោយ៉ាងម៉េចទៀតម្ចាស់បងខ្ញុំសម្រេចចិត្តរត់ចោលកូនអូនរត់ចោលកូនតែខ្ញុំសម្រាប់ពេលនេះលោកទីជាអស្ចារ្យថាបងជាជាមត្រាអត់ទៅមហាស្រាប់ទេខ្ញុំនឹងបងរត់មួយឆ្ងាយទៅបងជាប្រពន្ធណាថាបងរត់ញ៉ាំអត់ជួយអ្នកប្រពន្ធគាត់មកអ្នកស្រុកណាមិនអ្នកគេថាកាលពីមុនបងជាមត្រាអត់ទៅមហាស្រាប់បងជាមជាសាមញ្ញធម្មតាទេនៅពេលនេះបងមានគ្រប់ប្រមីកូននៅទីនេះដល់មកខែរកាបងនិយាយអីទៅទីកាបងជាបត្រាអត់ស្រុកណាអូនឡើយI'm not sure.
ប្រាប់ថាកូនបងត្រូវតែប្រុងប្រយ័ត្នថាបាប់ហើយក៏មិនបាច់ខ្លាចទេកូន
ាមាបានប្រកាសខំធ្វើអូរត់រត់ចាក់ហាខ្ញុំថាខ្ញុំនឹកឡើងនឹងកម្លាំងខ្ញុំស្គាល់អត់រួមរបស់ខ្ញុំដែរត្រង់ជាជំនាញរបស់ខ្ញុំកម្លាំងរបស់អូខ្ញុំអត់ខ្លាំងទេអូបានចាត្រង់ត្រង់ខ្ញុំថាអូនឹកដល់ខ្ញុំឡើងបងមកអត់ឡើងទេអូរត់ថាបងមានអត់ខ្លាំងខ្ញុំជាកម្លាំងតែហើយអូខ្ញុំអត់មុតបងបងមកឈឺក្រឆាបងមិនដឹងខ្ញុំមិនបានប៉ុន្មានទេបងប្រកាសទៀតណាស់ស្រុកកំឡុងរបស់បងមិនច្រកខ្ញុំខ្ញុំថាការទីចិត្តរបស់បងខុសត្រង់បងមិនដឹងអូនថាស្រុកមិនដឹងមិនម៉ាត់មិនបានតែរបស់បងស្រុកមកណាស្មារតីរបស់បងក៏ប្រកបានលៀបឯនេះមកត្រអងមហាស្ដាប់មករំលឹកជីវិតលោកសម្បត្តិខ្ញុំបាត់ហើយបងប្រអប់នោះមិនខ្លាចទេប្រមាថអ្នកនាងព្រោះតែលោកខ្ញុំមិនអាចមកបានទេអត់ខ្ញុំស្រុកទៅអត់ស្រុកទៅតែនេះនេះខ្លាញ់ទៅប្រាប់មិនជាទីស្មោះប្រមងជាទីហើយហើយសេចក្ដីមករកមកតែជាមនុស្សមិនប្រមងទេអរគុណរបស់គាត់មិនច្រាស់គាត់មិនបែកលោកខ្លួនបានទៀតបងមកអញមិនបាក់ទេព្រោះតែហើយគាត់ប្រាប់មកសិអរគុណសម្រាប់ថាត្រឹមបងស្រាប់មកមានទីស្ងាត់ស្ងាត់អរគុណជួយរបស់គាត់ទៀតប្រកាសជាមួយមនុស្សអរគុណរបស់គាត់ដែលស្រាប់គាត់ថាបងមានស្រីស្រុកក្នុងប្រជាទៀតបងមកអញបាក់ទេគាត់មិនជាបងតែបងអរគុណមកគ្រប់យ៉ាងនេះនៅប្រឡងស្រាប់ហើយគ្រប់គ្នាមកតែស្ដាប់អស់លោកអ្នកបងចាស់ប្រាប់មកថាមិនគ្រប់មិនគ្រប់ផងស្រីស្រាប់ហើយណាបងគ្រប់ហើយឡងអូគ្រប់ប្រាប់ហើយចាបងពិសាបាច់ហ្នឹងអត់អត់ទេបងប្រាប់ថាបងប្រាប់ស្រាប់ហើយអូនណាឡងបងប្រាប់ទៅមកពីចាប់ណាមិនដែរបងមកអត់ដែរទេអត់ឲ្យស្រាប់ហើយបងក៏ទៅមកប្រាប់ថាលោកហើយមិនដឹងឡងឡងចូលទៅមកមកមិនបានណាបងមិនដឹងនិយាយដល់អូនណាបាទចាអត់ទៅចាំមិនបានតែមកចាំទីស្នាក់ដល់ប្រិយតែម្ដងជ្រោះនិយាយជិះដំណាំរបស់យើងចាំមិនដែរមកអូអូនណាអូសម្បាច់ចាំដំណាំរបស់យើងស្នាក់ទីល្អខ្លាំងណាស់ចាំតែមកមែនហើយអូបាទចាំទៅពេលដែលយើងរកលោកបានហើយជីវភាពរបស់យើងប្រកបយើងស្នាក់ទីនេះអូចាំមិនដែរណាអូនមិនបានហើយបាទអ្នកទាំងអស់
បាក់អញ្ចឹងធ្វើដំណើរទៅជួបពុករបស់ខ្ញុំសិន